ហើយមូនអើយអូនស្រីអើពស្គាល់គ្នាបានមួយរាត្រីមិនគួរពិសីអូនបោកបងសសីដាច់មីងបងហើយស្រីអើយស្រីស្រមិនដឹងក៏អូនធ្វើដាក់បងដូច្នោះអូនយកសម្រោមកពងវរីមរាខ្សែកខ្សែដៃឯស្រីយកទៅតើដឹងពេលបើសំខាន់យ៉ាងណាអេពុកម៉ែបងតពីដូនតាមិនគួជីវ៉ាយកទៅទេថ្លៃស៊ីដាច់មីងបងហើយមិនឡើងចរណៃអូនស៊ីដាច់ទាំងម៉ូតូថ្មីត្រឹមមួយរាត្រីបងអង្វីខ្លួនមិនគួជីវ៉ាយកទៅទេថ្លៃស៊ីដាច់មីងបងហើយមិនដឹងឡើងចរណៃអូនស៊ីដាច់ទាំងម៉ូតូថ្មីត្រឹមមួយរាត្រីបងអង្វីស្ដាយលុយដុំអលីយ៉ាអូមកនៅណេះសោះឯខំមកគេដឹកដៃដើររចង់ងាប់អាលុយកាលពីមុនហ្នឹងលុយឆ្លៃឆ្លាយទេខ្ញុំច្រឡំអានេះបានពិតប្រាកដអូជួយចែកលេងសើចនិយាយមែននិយាយលេងនិយាយមែនជួយប្រាប់ទៀតគាត់និយាយមែននិយាយមែនមិនដែរមិនដែរមិនដែរ
ែនទេអីលីមែនទេអូយលុយមែនទេលុយមែនទេលុយមែនទេអូយទៅយោទៅអាពុនលុយໃຫយខ្លោយទេដាច់មានបងហើយមិនដឹងឡើយចរណៃអូនស៊ីដាច់ទាំងម៉ូតូថ្មីត្រឹមមួយ